ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាមនុស្សជំនិតអ្នកនាងស្រីអូនថាអុកញ៉ាជាងរត់បំផ្លាញលុយអស់ជាង20លានដុល្លារនិងស្លាប់ព្រោះកិច្ចពីបំណុលហើយគ្រួសារជាងរត់ជាអ្នកបង្ខំឲ្យទម្លាយប៉ុន្មានថ្ងៃចុងក្រោយនេះគេសង្កេតឃើញថារឿងរ៉ាវរបស់ប្តីប្រពន្ធអ្នកនាងស្រីអូនបានផ្ទុះសារជាថ្មីក្រោយមនុស្សជំនិតរបស់អ្នកនាងបានបញ្ចេញភស្តុតាងបន្តបន្ទាប់ដែលបញ្ជាក់ថាអុកញ៉ាជាងរត់បានធ្វើបាបភរិយាកាលនៅមានជីវិតមិនតែប៉ុណ្ណោះប្រភពនោះថែមទាំងត្រៀមបង្ហាញភស្តុតាងអុកញ៉ាជាងរត់បំផ្លាញប្រាក់ជាង20លានដុល្លារថែមទៀតមូលហេតុដែលខាងអ្នកនាងស្រីអូនចាប់ផ្ដើមទម្លាយរឿងរ៉ាវទាំងនេះដោយសារបានអះអាងថាខាងគ្រួសារអុកញ៉ាជាងរត់ជាអ្នកបង្ខំបន្ទាប់ពីស្ងប់មួយរយៈមហាជនចាប់ដើមបង្ហាញការចាប់រំក្រោយពីបានឃើញអ្នកនាងស្រីអូនឡាយទាំងទឹកភ្នែកដើម្បីឡាយឡងលក់ដីលោនិងផ្ទះមួយចំនួនដើម្បីយកប្រាក់មកសាងសង់ផ្ទះវីឡាជូនអតិថិជនគណៈផ្ទះវីឡាជាង160ផ្ទះមិនទាន់សាងសង់រួចក្រោយផ្ទះវិឡាខ្លះអតិថិជនបានបង់ប្រាក់រួចរាល់ហើយក្នុងនោះអ្នកនាងស្រីអូនក៏ត្រៀមនឹងប្រកាសខ្សែធនក្រុមហ៊ុនមួយដើម្បីយកប្រាក់មកសាងសង់ផ្ទះវិឡាបុស្បាឬក្រៅរបស់អ្នកនាងស្រីអូនត្រូវបានមហាជនខ្លះបានសម្ដែងការអាណិតអាសូរហើយខ្លះទៀតគិតថាជាការសម្ដែងនឹងមានការរិះគន់ផ្សេងផ្សេងដល់អ្នកនាងក្រោយរឿងរ៉ាវចេះតែមានជាបន្តជាប់គ្នារដឹកស្រាប់តែថ្មីថ្មីនេះមនុស្សជំនិតរបស់ស្រីអូនដែលត្រូវគេស្គាល់ថាជាស្រីមូលនោះបានបង្ហាញសារមួយដែលអង្គញាជើងរត់បានទទួលប្រាក់ពីអតិថិជនចំនួន1លានដុល្លារនឹងបានភ្ជាប់ដោយសារដែលមានអត្តន័យថាអ្វីៗគ្រប់យ៉ាងដែលមកដល់ចំណុចនេះគឺគ្រួសារខាងបងថ្លៃរបស់ខ្ញុំលោកជាងរត់គឺជាអ្នកបង្ខំឲ្យខ្ញុំហែកលោកជាងរត់ដោយខ្លួនឯងទេបងប្អូនមហាជនគ្រប់គ្នាដែលជាអ្នកតាមដានពិតជាដឹងច្បាស់ឃើញច្បាស់ហើយថាគ្រួសាររបស់បងថ្លៃខ្ញុំគាត់បានឌីមដាមចោតប្រកាន់ទម្លាក់កំហុសជាច្រើនមកលើបងស្រីអូនអីខ្លះហើយអ្វីដែររឹតតែសាហាវថ្ងៃដែលបងស្រីអូនគាត់ទៅអុជធូបថ្ងៃបុណ្យប្តីគាត់គ្រួសារខាងប្តីគាត់មិនចង់ឲ្យគាត់ចូលទៅអត់ធូបប្តីទេថែមទាំងជេរឌៀលប្រមាថមើលងាយថែមទាំងមានអ្នករវៃបងស្រីអូនទៀតមិនដែរសាហាវទេពួកអ្នកឯងអាក្រក់លើសសត្វចឹងវាសាកសមហើយដែលខ្ញុំបើកបង្ហាញធាតពិតភាពអាក្រក់អាត្មានិយមថោកទាបរបស់លោកជាងរត់ហើយបញ្ជាក់ទៀតមានភស្តុតាងត្រឹមត្រូវគ្រប់យ៉ាងមិនមែនចេះតែនិយាយបង្ខូចឈ្មោះមនុស្សដែលស្លាប់បាត់ទៅទេមិនតែប៉ុណ្ណោះស្រីមូលក៏បានទម្លាយសារដែលអង្គញាជាងរត់ដែលមានការខឹងនឹងខ្លួនឯងដោយភ្ជាប់សំណេរថាខ្ញុំសូមសួរបងប្អូនមហាជនគ្រប់គ្នា
Sốp chui ở kết bị chà rà ná tiếng ọc nìa, bà sân chìm đồ năng, mình bán tự tù school, đăng luôn anh thả. Khóc khẳng ná, chìm mũi bật bồn. Tao mà nông nì, nâng nì dí bị nì, chênh một tỷ. Bóng khăn luôn anh na, hai công cho lòng thả, lục chiên rốt, slap bố tài, bật bồn, xông lên. Hai sở lành bật bồn, ót bật bốn ruột một bàn lục trình rốt slap pro tài ruột kích pi bầm nọt đại luôn ấy bàn sang rốt liền đô la lục trình rốt mình ban sờ lánh pro bồn còn tì lục trình rốt atmani yếm khăng nà lục trình rốt sờ lánh tài luôn ấy tì hơi tài tiết po tang đại lục trình rốt ban bầm plain lui óc mà phê liền đô la chiến nâng bằng sau bằng nó chỉ tràn tiền áo ít bật bốn đọc ra hãy lâu ní nâng rướng đai phư ba bật bốn xa hào nâng bằng hai chun cực dáng tiền ọc hơi xôm rộn chạm bà hơi ắt bọt bởi mình đẹp xe bạc bắt chùm rịp chun khẳng lưu ní còn mình tại bản năng xung ọc cũng xung chùm rịp lìa.